គេហៅថាទានប្រគេនចំពោះបុគ្គលហើយនឹងប្រគេនចំពោះសង្ឃបានផលខុសគ្នាណាញោមដែលឮដែរគេរាប់ថាប្រគេនដល់សត្វដេរិឆានបានប៉ុណ្ណេះអត្តភាពមនុស្សមានសិលប៉ុណ្ណេះអត្តភាពមនុស្សអត់សិលប៉ុណ្ណេះអត្តភាពអាពាក្យថាអត្តភាពអត្តភាពនឹងរាប់ចូលនៅក្នុងបាដិបុគ្គលិកទានទេមកពីយើងរាប់ថាប្រគេនលោកនេះលោកនោះលោកគ្រូនេះអត់សិលលោកគ្រូនោះមានសិលលោកនេះត្រឹមត្រូវលោកនោះមិនត្រឹមត្រូវអានឹងបានទានយើងវាធ្លាក់មកនៅប៉ុណ្ណេះប៉ុណ្ណោះអត្តភាពប៉ុន្តែបើយើងដាក់ចិត្តឲ្យដាច់ឲ្យតែឃើញតុងជ័យក្រហមក្រហមត្រនៅលើខ្លួនសម្គាល់ថាប្រសងប្រសងមិនប្រកាន់ថាក្មួយអញក្មួយគេណែតាំងចិត្តប៉ុណ្ណឹងបនរាប់មិនឈ្នះបើញោមមិនជឿទេបើកមើលក្នុងបត្រៃ3ដកភាគ28ញោមទក្កណាវិភាំងកសោតមានទាំងលេខយោងបច្ចៈទៀតកុំថាឡើយប៉ុណ្ណេះសូមបីអំណះតទៅគោត្រៈភូសងនឹងកើតមានឡើងគ្រាន់តែយកចតីក្រហមមកសៀតតិចយកចតីក្រហមមកចងកដៃសម្គាល់ថាសងសងមានប្តីមានប្រពន្ធធម្មតាធ្វើស្រែធ្វើចំការដោយតែគេដោយតែឯងដល់ប៉ុណ្ណឹងហើយនៅប្រពុតថាបើណានាមកគោរពបុគ្គលនឹងធ្វើបន់តាំងចិត្តថាធ្វើចំពោះប្រសងចំពោះប្រសងនៅតែបានបន់បានអានិសងរាប់មិនអស់ហើយបើរាប់មិនអស់ផងអញ្ចឹងប្រគុណម្ចាស់ឲ្យខ្ញុំកណារាប់អាម៉េចទៅរាប់មិនអស់ទេប៉ុន្តែនៅក្នុងបត្រៃ3ដកព្រះអង្គសម្ដែងដែរអ្នកឲ្យគ្រឿងអាហារបិណ្ឌបាតនេះជាហេតុនាំឲ្យយើងកើតឡើងមកមានអាយុវែងមួយញោមណាមានពណ៌សម្បុរកាយល្អមួយហើយមានសេចក្តីសុខមួយមានកម្លាំងខ្លាំងមួយដូចជាលោកបញ្ជាក់ថាអនតោពលតោហោតិអ្នកណាឲ្យគ្រឿងបាយគ្រឿងបរិភោគឈ្មោះថាឲ្យកម្លាំងអញ្ចឹងញោមគិតមើលសពថ្ងៃតាខ្លះអាយុ60 70ហើយប៉ុន្តែគាត់នៅខ្លាំងនៅដងទឹកយួរទឹកអីរួចណាញោមណាហើយនៅជិះកង់ជិះម៉ូតូខ្លួនឯងមិនបាច់ចាំគេដប់ទេប៉ុន្តែអ្នកខ្លះទៀតដើរយោងទៅខ្លួនសឹងមិនរួចផងកម្លាំងមនុស្សខុសគ្នានឹងក៏អាស្រ័យពីការធ្វើទានពីចង្ហាន់នេះមកអញ្ចឹងដែរម្យ៉ាងទៀតណានាបានធ្វើចង្ហាន់បិណ្ឌបាតនឹងកើតឡើងចេះហូបបាយទៀតដល់តែកើតចេះហូបបាយគេរុញមកឲ្យកើតជាមនុស្សមានបាយជាកម្មសិទ្ធិកើតឡើងមកចេះហូបបាយចេះអីចឹងមានបាយមានទឹកអីធម្មតាហូបទៅមិនខ្វះមិនកន្លះរួចទៅរកស៊ីចេះតែមានបានកើតកើនចម្រើនមាសពេជ្រកែវកងពិទូសូរកានដីធ្លីស្រែចម្ការអាហារនំចំណីត្រីសាច់មិនខ្វះមិនកន្លះឯអ្នកដែលមិនបានដាំពូជបណ្ណបាតទុកដល់តែស្លាប់ទៅកម្មੰសត្វទេវិភជតិយតិទាំងហិនបណិតតាយៈកម្មវាបែងចែកកម្មល្អនិងអាក្រក់វាបែងចែកមើលឲ្យថ្លៃថ្នូរឲ្យថោកទៀតវាថាយាយនឹងបានដាំពូជបណ្ណបាតទុកទេបានហូបបាយទេដាំពូជហូបបាយទុកទេអូគាត់អត់បានដាំពូជហូបបាយទេបើអញ្ចឹងគេរុញគាត់ឲ្យទៅកើតហូបស្មៅញោមអ្នកខ្លះកើតឡើងហូបស្មៅតែហ្មងមួយជាតិអត់ចេះហូបបាយគេអ្នកខ្លះគេរុញឲ្យទៅកើតហូបតង្កូវតែកើតជាហូបតង្កូវមួយជាតិទៅអ្នកខ្លះគេរុញឲ្យមកកើតហូបស្លឹកឈើអ្នកខ្លះកើតហូបដីតែហ្មងញ៉ែញោមគិតដែរមកពីគ្នានឹងវាអត់មានបុណ្យបានថាពេលបុណ្យអញ្ចឹងអ្នកអត់បុណ្យក៏មកអ្នកមានបុណ្យក៏មកណាញោមអ្នកមានបុណ្យមកអង្គុយពេញក្នុងសាលាឆាន់ហ្នឹងអ្នកអត់បុណ្យមកយួរកតុយមួយមកគ្មានគិតរកលោកទេសមិនទេសទេមើលក្រមចក្រានមើលតែកន្លែងណាមានឆ្អឹងមួយពំបាប់យកទៅតែហ្មងគ្នាមករកតែហូបទេពីព្រោះគ្នាវាអត់បានដាំពូជបាយទុកបើអញ្ចឹងហើយគ្នារស់ដោយសារគេសំណេះសេះសល់ពីគេបានឆ្អឹងម្ដុំបានអីទិញទួយទៅគ្រាន់តែរស់រស់ទៅណែនឹងមកពីអីមកពីខ្លួនឯងអត់កម្មសិទ្ធិអត់បានដាំពូជពីមុនបានវាយ៉ាប់អញ្ចឹងណាញោមអញ្ចឹងញោមដឹងច្បាស់ប៉ុណ្ណឹងហើយដាំពូជសន្សំទុកអញ្ចឹងបានមានបាយមានទឹកហូបផ្ទាល់ខ្លួនឯងហ្នឹងញោមណាមិនទៅកើតជាជើង4កតុយមួយអីទេពីព្រោះតែជើង4កតុយមួយហ្នឹងគ្នាអត់មានបាយផ្ទាល់ខ្លួនទេបានតែគេឲ្យបើគេមិនឲ្យអត់ដេញដដើមគ្នាពេញហ្នឹងណាញោមណាអញ្ចឹងខ្ញុំកណាឆ្លើយហ្នឹងមិនដឹងត្រូវមិនដឹងខុសទេមិនទាន់ឃើញឲ្យបន្ទុសោះឆ្លើយវែងពេកទៅគីឡូរត់តែខុសទេក៏មិនដឹងអានិសងហ្នឹងបើតាមដឹងមកច្រើនណាស់ប៉ុន្តែប្រគិនប៉ុណ្ណេះចុះគីឡូប្រគុណម្ចាស់មហាថែហ្នឹងមានរឿងនិទានអីនិទានជូនញាតិញោមផងសូមនិមន្តជ្រាប